ខ្ញុំបាទ Mindtech បាទថ្ងៃនេះពិតជាពិសេសសម្រាប់បងប្អូនតែជាទូរស័ព្ទនៅហាង Mindtech Smartphone ហើយក៏ជា promotion ពិសេសដែលមិនគួរឲ្យជឿជាផលិតផលដែលសឹងតែមិនគួរឲ្យជឿបាទគឺតម្លៃធ្លាក់យ៉ាងគំហុកតែម្ដងហើយក៏ជាផលិតផលដែលនៅសល់ stock ច្រើនជាងគេដែរនៅសល់ stock ខ្មែរយើងនេះអញ្ចឹងតម្លៃថ្ងៃនេះមិនគួរឲ្យជឿហើយក៏ជាផលិតផលដែលកាប់ចាក់គ្នាមិនគួរសឹងឲ្យមិនគួរឲ្យជឿថាมันបានចំណេញទៅហើយតែ Mindtech Smartphone នៅតែមាន promotion ជូនបងប្អូនទៅដែរតែ promotion ថ្ងៃនេះនៅតែមានតម្លៃពិសេសសម្រាប់បងប្អូនតែតែងតែគ្រប់គ្រងបាននៅហាងខ្ញុំបាទអញ្ចឹងចំពោះតម្លៃគឺជាការចម្បងសម្រាប់អ្នកដែលទិញក៏ប៉ុន្តែក៏គិតពីលើគុណភាពសម្រាប់ឲ្យបងប្អូនត្រូវការដែរអញ្ចឹងគុណភាពនិងតម្លៃគឺដើរជាមួយគ្នាសម្រាប់បងប្អូនដែលទិញទូរស័ព្ទនៅហាង Mindtech កុំភ្លេចសួរថាតម្លៃដែលគេលក់បើប៉ុណ្ណេះតើហាងខ្ញុំបាទអាចលក់បានអត់ខ្ញុំបាទនឹងមានតម្លៃប្រាប់ជូនបងប្អូនណាលក់បាន 100%ក៏ប៉ុន្តែបងប្អូនបូកជាមួយនឹងការធានាបូកជាមួយនឹង quality នឹងធ្លាប់ធ្វើជាអតិថិជនជាមួយនឹងមាញតិចអញ្ចឹងសម្រាប់អតិថិជនចាស់សង្ឃឹមថាបងប្អូនជួយជាវនៅពេលដែលបាទឃើញតម្លៃ promotion នៅលើ online ផ្សេងផ្សេងកុំភ្លេចបាទសួរមាញតិចថាតម្លៃគេនៅសល់តែប៉ុណ្ណេះទេតើហាងខ្ញុំបានអាចលក់បានអត់ខ្ញុំបាទនឹងរីករាយលក់ជូនបងប្អូន 100% ក៏ប៉ុន្តែខ្ញុំបាទមិនព្យាយាមមក promotion តម្លៃថោកដើម្បីឲ្យបំពេញទីផ្សារទេអញ្ចឹងសង្ឃឹមថាបងប្អូនកុំភ្លេចជួយជាវនិងជួយគាំទ្រនៅហាងខ្ញុំបាទផងបាទថ្ងៃនេះគឺខ្ញុំមានកំពូល smartphone បាទគឺ Note 8នេះបាទ Note 8នេះគឺជាផលិតផលបាទប្រទេសកូរ៉េសុទ្ធ 100% ដែលមាន RAM ដល់តែ 6GB បាទនិង memory 64GB បាទ model នេះគឺផលិតឆ្នាំ2018ខែ2និង model នេះគឺមានទម្ងន់175 g បាទសម្រាប់អេក្រង់វា 6.3 inch ដែលនឹង resolution 1440x2960ជាប្រភេទមក chipset Exynos នឹងមានបាទការពារជំរាបទឹក wireless charge សាកថ្ម Type-C eye scanner និង scan កាយដៃនៅខាងក្រោយបាទចំពោះ model នេះវិញក៏មានកាមេរ៉ាខាងក្រោយដល់តែ2គ្រាប់បាទគឺកប់សេរីតែម្ដងកាមេរ៉ាធម្មតានិងកាមេរ៉ាបាទ ultra wide សម្រាប់ lens ទលាយនិង lens ធម្មតាបាទ2ទៅ10 megapixel ទាំងពីរនិងចំពោះ selfie បាទបានតែ6 megapixel ទេចំពោះ model នេះគឺមានថ្មបានត្រឹមតែ 3000 mAh រៀងស្ទើរបន្តិចតែសម្រាប់បងប្អូនដែលត្រូវការតម្លៃសមរម្យដែលមានថវិកាត្រឹមតែជាង$200អាចជ្រើសយក model នេះបានបាទអញ្ចឹងមកនិយាយ smartphone មានតម្លៃ3តម្លៃជូនបងប្អូនថ្ងៃនេះបាទគឺតម្លៃស្អាតធម្មតាគឺតែ$235ទេបាទ$235នេះគឺស្អាតគ្រាន់តែស្ទើរបន្តិចបន្តិចសឹងតែមើលមិនឃើញសម្រាប់បងប្អូនដែលចង់បានស្អាត grade A តែម្ដងគឺត្រឹមតែ $250ទេមាញ់នៃ smartphone បូកឆ្នាំងសាក់ជូនមួយសម្រាប់បងប្អូនដែលត្រូវការឆ្នាំងសាក់ Caskin Zone បាទ quality ល្អតែម្ដងគឺ fast charge ជាមួយនឹង cas AKG និងមានការធានាជូន1ខែបូកការធានាជូនត្រឹមត្រូវនិងថែមជូន power bank មួយឬក៏កែវទឹកដ៏ស្អាតស្អាតមួយបាទគឺល្អតែម្ដងអា brand របស់ Magnetic អញ្ចឹង model នេះគឺតម្លៃពិសេស$235នឹង $250ស្អាត grade A នឹងមានឆ្នាំងសាក់ជូនមួយសម្រាប់បងប្អូនដែលចង់បានបាទ$265ឆ្នាំងសាក់ Caskin UV បាទបូកជាមួយនឹងបាទការធានាជូនមួយខែបាទ warranty នឹងមានបាទសម្រាប់តម្លៃគឺពិសេសនឹងមានបូក power bank 20 mAh brand magnetic ឬក៏អាចយកកែវទឹកដ៏ស្អាតមួយដែរអញ្ចឹងថ្ងៃនេះ model នេះឆ្នាំផលិត2018ខែ2នឹងមានអេក្រង់បាទ 6.3 inch ប្រភេទអេក្រង់ Super AMOLED Resolution 1440x2860 2960និងមានប្រភេទបាទ model chip Exynos និងបាទនឹងមានគេហៅថា RAM ដល់តែ 6GB 64GB មាន scan កាយដៃនៅខាងក្រោយនិងកាមេរ៉ាដល់តែ2គ្រាប់និង model នេះសាកថ្ម Type-C wireless charge បាទប្រភេទបាទផ្សេងផ្សេងច្រើនមែនតើប៉ុន្តែតម្លៃសឹងតែមិនគួរឲ្យជឿគឺកប់សេរីហើយក៏ជាតម្លៃដែលសឹងតែមិនគួរឲ្យចំណាញ់ទៅហើយតម្លៃនេះសឹងតែអ្នកលក់ផ្សេងផ្សេងកប៊ីក្បាលគ្រប់គ្នាអញ្ចឹងអ្វីដែលបងប្អូនត្រូវការកុំភ្លេចសួរថា$230មានទេ $250មានទេ $265មានទេចុះបងប្អូនសួរថាចុះអា210គេផ្សាយនឹងមានអត់មានទាំងអស់បាទនៅហាងខ្ញុំបាទសឹងតែ$200ក៏មានដែរអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ Note 8តម្លៃมันជាបញ្ហាសំខាន់គុណភាពនិងផលិតផលបូកជាមួយនឹងការធានាជាពិសេសធ្លាប់ធ្វើម៉ូយនឹងគ្នា
អញ្ចឹងសួរគ្នាបន្តិចទៅថាតើអាចលក់បានអត់តម្លៃប៉ុណ្ណឹង quality ប៉ុណ្ណឹង grade ប៉ុណ្ណឹងពណ៌មួយហ្នឹងខ្ញុំបាននឹងផ្ដល់ជូនបងប្អូនដោយភាពរីករាយទាំងអស់អញ្ចឹង200ដុល្លារក៏មាន210 235ដុល្លារ250ដុល្លារនិង265ដុល្លារលែងនិយាយហើយគឺ full set តែម្ដងបាទធានាជូនមួយចប់តែម្ដងបាទចំពោះម្ដងនេះក៏មានពណ៌ gold ផ្ដល់ជូនបាទនឹងពណ៌ជាពិសេសគឺពណ៌ត្របែកព្រៃនេះសឹងតែដូចថ្មីបាទនៅស្អាតស្អាតតែម្ដង RAM 6G 64G កូរ៉េបងប្អូនសួរថាចុះកន្លែងគេ SIM 2ម៉ូដែលនេះក៏មាន SIM 2ដែរបាទ SIM 2ដូចគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានសម្ភារៈប្រើស្រាប់អាចរើសយក250ដុល្លារក៏បានខ្ញុំបានថែមជូនឆាងសាក់មួយបើអត់យកឆាងសាក់ថែមជូន screen ឬក៏កាសបាទឬក៏ចង់ថែម power bank មួយក៏បានដែរសម្រាប់សម្រាប់ជម្រើសតម្រូវការបងប្អូនថ្ងៃនេះគឺមាន250ដុល្លារតែបងប្អូនចង់យកការធានាបូកឆាងសាក់កាស screen សរុប265ដុល្លារមានជូននឹងបងប្អូនដែលចង់បានតម្លៃបាទ235ស្ទើរបន្តិចបន្តួចមើលមិនសឹងអាយឃើញនឹងម៉ូដែលនេះក៏មានតម្លៃ200ដុល្លារ210ដុល្លារនិង225ដុល្លារដែរសម្រាប់បងប្អូនដែលចង់បានតម្លៃធូរថ្លៃតែក៏លេខមកមើលគុណភាពវិញប្រយ័ត្នស្ដាយក្រោយនៅពេលដែលបងប្អូនយកមកលក់វិញឬក៏យកទៅប្រើប្រាស់มันពេញចិត្តត្រង់ចំណុចណាមួយអញ្ចឹងសង្ឃឹមថាថ្ងៃនេះបងប្អូននឹងយល់ពីផលិតផលមួយមួយនិងយល់ពីអ្នកផ្សាយអនឡាញទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនជួយចែករំលែកវីដេអូនេះទាំងអស់គ្នាខ្ញុំបាននិយាយតែពិតទេມັນបោកប្រាស់ມັນភូតកុហកអតិជនសូមបីតែមួយនាទីណាឡើយសូមអរគុណសូមជម្រាបលា